ការបដិញ្ញាជិត្រចុងក្រោយរបស់ប្រទេសចិនក្នុងការស្ដារសេដ្ឋកិច្ចជនបាត់របស់ខ្លួនឡើងវិញនិងបង្កើនប្រក្រតីរបស់កសិករត្រូវបានអង្គការអន្តរជាតិជាច្រើនចាត់ទុកថាជាការលើកទឹកចិត្តការប្រកលរបាយការណ៍ការងាររបស់រដ្ឋាភិបាលចិននៅក្នុងកិច្ចប្រជុំលើកទី4នៃសមាជប្រជាជនចិននេតិកាលទី13នៅក្នុងទីក្រុងប៉េកាំងនៅថ្ងៃទី5ខែមិនិនាដោយនាយករដ្ឋមន្ត្រីចិនលោកលីខឺឈាងបានចងអល់បង្ហាញថាប្រទេសចិននឹងអនុវត្តយុទ្ធសាស្ត្រធ្វើឲ្យប្រសើរឡើងនៅជនបាត់ របបខ្លួនឲ្យបានទូលំទូលាយនៅក្នុងរយៈពេល5ឆ្នាំលើកទី14ពោលគឺឆ្នាំ2021-2025ដើម្បីធានាបាននឹងការអភិវឌ្ឍកសិកម្មថេបង្កើនប្រាក់ចំណូលរបស់កសិករនិងតម្បន់ចំនួនដែលត្រូវបានគេដកចេញពីពីភាពក្រីក្រដើម្បីបន្តអភិវឌ្ឍបន្ថែមទៀត ಮಂತ್ರಿ មកពី IFAD ដែលជាមជ្ឈមណ្ឌលស្ពីងអាហារនិងកសិកម្មរបស់អង្គការសហប្រជាជាតិបាននិយាយថាប្រទេសចិនបានផ្ដល់នៅឧបករណ៍ពិសេសមួយដើម្បីបំពេញលក្ខណៈផ្សេងផ្សេងគ្នានៃ tì tăng chia trường vị thị ra tài môi đại miền tùng hôm tài mùi រដ្ឋបាលជាតិរបស់ប្រទេសចិនសម្រាប់ការកែលំអជຸນប័ត្រត្រូវបានបង្កើតឡើងនៅក្នុងទីក្រុងប៉េកាំងកាលពីខែមុននៅក្នុងថ្ងៃទី1ដែលប្រទេសនេះបានប្រកាសខ្លួនលុបបំបាត់ភាពក្រីក្រខ្លាំងដោយបញ្ជូនសញ្ញាថាប្រទេសចិននឹងផ្លាស់ប្ដូរអត្តធិភាពរបស់ខ្លួនពីការកាត់បន្ថយភាពក្រីក្រទៅជាការធ្វើឲ្យប្រសើរឡើងនៅជຸນប័ត្រលោកឈីស៊ូស៊ីតំណាង WSP ប្រចាំនៅប្រទេសចិនបានមានប្រសាសន៍ថាលោកមានទំនុកចិត្តលើសមត្ថភាពរបស់ប្រទេសចិនក្នុងការសម្រេចបាននៃការ ឲ្យប្រសាឡើងនឹងជនបតដោយលោកបានបន្តទៀតថាប្រទេសចិនមានបတ်ពិសោធសម្បូរបែបនៅក្នុងការដោះស្រាយបញ្ហាតកតងទៅនឹងកសកម្មជនបតនិងកសិកជនកសកម្មនៅក្នុងការច្នៃប្រឌិតឯករាជ្យដែលជាមាសុបាយមួយដើម្បីជួយដល់ផ្នែកទាំង3ផងដែរ